សួរគាត់ម្ដងទៀតហើយគាត់ថាចេះចាក់បានលុយខ្មែរប៉ុន្តែត្រូវគិតកតុយឲ្យកន្លែងហ្នឹងដែលខ្ញុំប្រតិកម្មខ្លាំងហ្នឹងខ្ញុំផ្ដោតទៅលើម្ចាស់ការ៉ាសមិនមែនទៅលើបុគ្គលិកទេដំបងឡើយខ្ញុំជិះដើរលេងនៅក្នុងផ្លូវទៅអាចន្លោះពីកពតទៅកែបពេលខ្ញុំចេញមកវិញវាលូតអស់សាំងអញ្ចឹងខ្ញុំក៏ជិះដល់រកការ៉ាសសាំងដល់ពេលខ្ញុំជិះទៅខ្ញុំឃើញការ៉ាសហ្នឹង brand ហ្នឹងខ្ញុំចូលទៅនឹកឃើញថា brand គេរៀងធំដែរវាអត់មានការកេងប្រវ័ញ្ចអីលីបឬក៏សាំងក៏ល្អគ្រាន់បើដែរអញ្ចឹងយើងក៏ចូលចាក់ទៅដល់ពេលយើងចូលខ្ញុំប្រាប់ថាចេះបងជួយចាក់មួយសុទ្ធឲ្យខ្ញុំ50លីត្រតែគាត់ចេះតែចរចាបខំឲ្យខ្ញុំនឹងចាក់ជាដុល្លារហើយខ្ញុំប្រាប់គាត់ថាទូរស័ព្ទខ្ញុំអា ABA ហ្នឹងវាលុតថ្មហើយបងនេះថតរូបឡាលុតថ្មបើឲ្យគាត់មើលទៀតណាខ្ញុំនៅសល់តែលុយខ្មែរទេលុយខ្មែរខ្ញុំក្នុងកាបូបហ្នឹងមាន100000ជាងជិត200,000ដែរអញ្ចឹងបើចាក់ខ្ញុំ50លីត្រមកគ្រប់ហើយព្រោះអីខ្ញុំឃើញ rate គេ3550ខ្ញុំចាក់ជាលីត្រទេបញ្ជាក់ម្ដងទៀតខ្ញុំមិនមែនចាក់ជាដុល្លារខ្ញុំចាក់ជាលីត្រអញ្ចឹងបើខ្ញុំចាក់ជាលីត្របងគ្រាន់តែយក3550អញ្ចឹងគុណជាលីត្រមកគុណប្រហែល50លីត្រយើងគុណតាមនឹងទៅ170,000ជាងទេគាត់អត់គាត់និយាយទៅគាត់ប្រកែកអត់ព្រមចាក់ឯងដល់តែខ្ញុំរបៀបថាយើងរៀងខឹងដែរព្រោះឡានវាចិត្តអស់សាំងផងហើយយើងខំជីមករហូតដល់ក្រាស់ហើយបែរជាអត់ចាក់ឲ្យចឹងខ្ញុំក៏លើកទូរស័ព្ទថតហើយខ្ញុំសួរគាត់ម្ដងទៀតហើយគាត់ថាចេះចាក់បានលុយខ្មែរប៉ុន្តែត្រូវគិតកតុយឲ្យកន្លែងហ្នឹងដែលខ្ញុំប្រតិកម្មខ្លាំងហ្នឹងខ្ញុំផ្ដោតទៅលើម្ចាស់ការ៉ាសមិនមែនទៅលើបុគ្គលិកទេព្រោះដោយសារគាត់ថាគាត់ត្រូវដូរលុយហ្នឹងយកទៅឲ្យម្ចាស់ការ៉ាសត្រូវដូរយកទៅឲ្យម្ចាស់ការ៉ាសគាត់ជាលុយដុល្លារអញ្ចឹងគាត់ខាតហាហេតុអីបានខ្ញុំប្រតិកម្មខ្លាំងបងទី1គាត់រកស៊ីហ្នឹងកេងប្រវ័ញ្ចបាត់ហើយមិនបានលុយដាក់ rate ជាខ្មែរ។